សងសាបងឈ្មោះនួលអងអូនលៀងខេណាដួងតារាអើយដួងតារាជួយប្រាប់ស្នេហាថាខ្ញុំមានតែអូនខ្ញុំស្មងខ្ញុំស្មងលងថ្ងៃសូ តាអើយ អងស្នេហ៍ អូតា ស្នេហ៍អូន តា ចិន្តា តាអើយអីអីក៏ដល់ថ្នាក់នឹងមើលតែក្មេងហើយឮថាតាឯងឈឺមិនក៏ស្រែកច្រៀងកោកកោកចឹងតា ឈឺណាជាអីណាជាអី ជាអូ ជាតាបើមិនជាស្មានអង្គុយច្រៀងក្រៅខេធ្វើភើយកើតអី ខំយកមកហូបមកឲ្យតាឯងបើឥឡូវតាឯងជាបាត់ហើយហ្នឹង ជាហើយតាំងពីកូននេះទិញក្រែអភិជននេះមកអូជាហើយកុំចង់តាណាចង់ដេកលើក្រែនឹងទៀត ក្រែអីគេក្រែអភិជន ក្រែពេទ្យអភិជន អឺលយរបស់គេចឹងបាត់អត់ឃើញចេញក្រៅសង ណាទៅណា តាតាឯងថាជាហើយមិនក៏មិនដើរចេញក្រៅនៅក្នុងអញ្ចឹង ដើរតែដើរល្ងាចឡើងដើរធម្មតាពេលអាងម៉ោងសម្រាប់ម៉ោងអង្គុយហ្នឹងអង្គុយហ្នឹងច្រៀងហ្នឹងស៊ីហ្នឹងដេកហ្នឹងជុះហ្នឹង ជុះនឹងមិនប្រឡាក់ស្អីគេនឹងអស់ហើយ អីប្រឡាក់ឯណានេះ អាហ្នឹងស្អី បគុណ វ៉ាវអូ នេះហ្នឹង អូតាហ្នឹងមែន ពីមុនកូនគ្រាបបាក់លូនទៅមកទៅមកទៅបន្ទប់ទឹកផងអីផងតើមានអ្នកគ្រា អូអូអូ តាំងពីទិញក្រែអភិជននឹងមកនេះចង់ជុះចុចបាក់ធ្លាក់អានេះវឹង អូវាស្រត់ទៅ ក៏ថើហោះមកខ្មុំ អូល្អរបស់គេវៃលុយអាអូតានេះលុយមែន អង្គុយតែប៉ុណ្្នេះមក អឺសុច គូជុះជាក្រាខេធំដឹង អូយតាខ្ញុំខំបារម្ភពីតាឯងថាតាឯងឈឺមិនដឹងវេទនាមិនទៅទេពិបាកក្នុងខ្លួនមិនទៅទេខ្ញុំមិនដឹងមានស្អីធ្វើដល់មហូបឆ្ងាញ់ឆ្ងាញ់នៅបើតាឯងហ្នឹងអា ពីមុនវេទនាឥឡូវតាំងពីមានក្រែអភិជននេះមកក្រែពេទ្យអភិជននេះមកហួច ហួចហ៎ បាទស្រួលណាស់យាយអើយយាយនេះ គេមានអាស្អីក្នុងចុច បាទចុចប៉ក់មកដេកហាដេក ចុចហ្នឹងទៅទៅបង គេអូតូទាំងអស់ហ្នឹង វ៉ាវ អូតូទាំងអស់ណា តាឯងទំនើបម៉េះអូយហេតុគេណោះគេទំនើបរបស់គេអាគេដេញ យាយឈឺមិនយើងឈឺលាក់លាក់លាក់ខណៈហាយហាយ ហាយហាយហាយអ្នកមាន ហាយណែមានខ្ញុំផ្អៀងជាង តាតាតាទីលមៀលមកតា អា ហ៎ បើមនុស្សដេកឆ្អែតដែរណា អត់ដេក តែខ្លាចអីលមៀលមកមកឃើញទេ អៀងឲ្យយើង បាទហើយវាមានមកមួយមកមួយទៀតចុចតែមួយបានពីរ ចុចអីមិនមួយបានពីរ ចុចនេះ តែខ្ញុំទិញដែរ តើតើយើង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 កុំរំខានវាឲ្យវាទៅតាមដំណើររបស់វាតែគេដែរយាយគេដែរ អេដូចតែឯងថាចេះជាងមនុស្សនេះ អូចំណាប់ណាស់បាបានេះមួយស្មើនឹងមានអ្នកបរើពីរអ្នកចាំអបចាំថែយើងសងខាងហ៎យាយ អឺ គេនេះវាងាយស្រួលចឹងបណ្ដោយវានិយាយទៅជួយសម្រួលយើងបានច្រើនមិនត្រឹមជួយសម្រួលយើងជួយសម្រួលទាំងអ្នកផ្ទះយើងទៀតអត់ហត់មកបបាក់ញ៉ៃញ៉ៃមើលថែយើងទេ ចង់ទិញទិញខាងណា កុំចង់ឈឺយាយកុំចង់ឈឺ អត់ តែ ទេ បើបើចង់ទិញអត់ពិបាករត់ទិញទេ អញ្ចឹងហ៎ អាគេលក់នៅក្នុង page លី supply នេះ លី supply លី supply នឹងស្អីគេមានអីយាយអូតាំងពីក្រេពេទ្យតាំងពីអាទិសរុនតាំងពីយល់មកចប់ឲ្យតែពាក់ព័ន្ធជាមួយនឹងឧបករណ៍ពេទ្យមានទាំងអស់មានតាំងពីខ្នាតតូចរហូតដល់ខ្នាតធំរហូតដល់អាក្រែអភិជនហ្នឹង អូ បាទហើយគេព្រីសេវាដឹកជញ្ជូនណា ព្រីសេវាដឹក ក្រេពេទ្យនេះ ហើយចាំមកខូចខាតអីធ្វើម៉េច គ្រឿងបន្លាស់មានគ្រប់អត់ពិបាកទេ ហ៎មានគ្រឿងផ្លាស់ទៀត ខូចកង់ឆាតទៅទិញកង់ អឺ ខូចអាណាអូតូអាណាឆាតទៅទិញអូតូហ្នឹងទាំងអស់ អូ បាទ ហើយទិញមកមិនហត់ដឹកទេណាគេព្រីសេវាដឹកអីគេមកទៅឡើងដល់ផ្ទះ អញ្ចឹងមកដល់ផ្ទះយើងមកយើងផ្ទះយើងប្រាប់ហ៎ គេប្រាំ អឺតា នឹងស្រួលចឹងឥឡូវឡើងលេងខ្វល់ថតថតរូបមួយទុកទៅថតរូបមួយទុកទៅ ថតថតថតហ៎ យាយឯងជិះឈឺមួយរួចទេយាយឯងនោះ ចាប់ចាំចាំតាឯងថតផ្ញើឲ្យមើល បាទ អើថតផ្ញើ ប៉ុណ្ណឹងប៉ុណ្ណឹងរកបដិទៅវិញ អឺ មកប៉ក់រៀបទៅកន្ទេល អត់អត់ អើតើយាយតើណាវាចឹងហ៎ អានេះវាជួយសម្រាលបន្ទុកអ្នកហត់នឿយទៅបំរើអីចឹងណាតាណោះអឺល្អរបស់គេ ជួយចឹងយាយមើលស្រួលណាយាយអើយមិនមែនខ្ញុំចង់ឈឺទេតែបើឈឺមានក្រែលំដាប់នេះគឺធូរខ្លួនហ្មងធូរទាំងខ្លួនយើងដែលជាអ្នកជំងឺនេះធូរទាំងក្រុមគ្រួសារអ្នកផ្ទះយើងទៀតអត់បាច់មកឯងមកលើកអញបែអញអត់ទេអញបែខ្លួនឯងអញងើបខ្លួនឯង គិតក្រែលី ចឹងហ៎ លីអីលីលី supply របស់គេហ្នឹងល្អពិតមែនឯតា